បាទស្ត្រីដៃរហ័សម្នាក់អស់លក្ខត្រូវនគរបាលចាប់ដាក់ខ្នោះបាទនៅខេត្តបាត់ដំបងនោះបាទកម្លាំងសមត្ថកិច្ចស្រុកបាណន់ឃាត់ខ្លួនស្ត្រីដៃឆៅម្នាក់ក្នុងករណីលួចមានស្ថានងន់ទុកបានធ្វើការទម្លុះទម្លាយទ្វារដោយចេតនាទម្លុះទម្លាយផ្ទះបាទហេស្ត្រីដៃឆៅដៃបើមិនឆៅមិនបានដៃឆៅដៃឆ្អិនដៃឆ្អិនអានោះលើកមិនកើតបាទដៃឆៅបាទយោងតាមប្របាយការណ៍របស់សមត្ថកិច្ចក្នុងមូលដ្ឋានបានឲ្យដឹងថានៅម៉ោង 10:30 នាទីយប់បាទថ្ងៃទី31ខែកក្កដាឆ្នាំ2018នៅភូមិសំណាញ់ឃុំភ្នំសំពៅស្រុកអណ្ណមានករណីខាងលើបង្កដោយជនសង្ស័យម្នាក់ឈ្មោះផិនសុភឿនហៅលៃវិនបាទភេទស្រីអាយុ32ឆ្នាំរស់នៅភូមិបាឡាត់ឃុំនរាស្រុកកង្កែបានប្រើដៃពិសេសរបស់គាត់ហ្នឹងដោយចេតនាបាទទាញចម្រឹងរបស់អួយរបស់ម្ចាស់ផ្ទះឈ្មោះភួងសរងភេទស្រីអាយុ53ឆ្នាំចូលទៅកោះទូបាទប្រើដៃមួយបាទដៃកោះទូក្នុងបន្ទប់ដោយប្រើកន្ត្រៃតែព្រៀមព្រៀមនោះត្រូវម្ចាស់ផ្ទះចូលទៅតន់នឹងរៀបការឲ្យនគរបាលប៉ុស្តិ៍ជួយធ្វើអន្តរាគមន៍នឹងឈានដល់ការខកខានបានព្រៀមព្រៀមករណីជាក់ស្ដែងនៅនឹងកន្លែងកើតហេតុតែម្ដងជនល្មើសនឹងវត្ថុតាងត្រូវបានកម្លាំងសមត្ថកិច្ចក្នុងមូលដ្ឋានឃាត់ខ្លួននៅអធិការស្រុកដើម្បីចំសំណុំឯកសារនិងបញ្ជូនបន្តចាត់ធានការតាមផ្លូវច្បាប់នៅពេលក្រោយបាទពិតជាគួរឲ្យសោកស្ដាយបាទអាយុនៅក្មេងបាទចា៎គាត់ត្រឹមតែ32ឆ្នាំទេបាទស្ត្រីឈ្មោះផូសខូបាទហៅក្រៅឈ្មោះលៃវិនបាទអញ្ចឹងបើសិនជាគាត់មានអាជីពរបស់មុខរបរស្រួលដូចគ្មានស្អីណាកម្លាំងពលំមមួនចាគាត់នៅមានតែគាត់អត់យល់ចាអត់យល់គាត់ទៅជាលក្ខណៈមួយគេហៅថាប្រើដៃរហ័សរបស់គាត់ទៅជាលួចទៅជាស្អីបាទទៅចង់បានអីរបស់គេដែលយើងមិនប្រឹងរកដូចខ្ញុំប្រាប់អញ្ចឹងណាបាទបងប្អូនប្រជាពលរដ្ឋមួយចំនួនគាត់លុបដីនៅស្រែអត់ចេះរកអត់ប្រឹងរកឲ្យតាមខ្ជិលហោស៊ីរបៀបអីយើងនិយាយថាបន្ទោសខ្មែរគ្នាឯងប៉ុន្តែមនុស្សមួយចំនួនហ្នឹងគាត់គិតខ្លីចឹងមួយចំនួនតូចទេបាទគាត់គិតខ្លីចឹងលក់ដេស៊ីចាយវាផឹកតប៉ែឡែប្រកងប្រងអស់លេងបាត់លុយផងផ្សំនឹងអាចាយហួសកម្រិតព្រំដែនតែគ្មានរកចំណូលបានផងវាទៅអស់លីងបាទដល់ជាពាក់គេដល់ជាពាក់គេវាមានបញ្ហាមួយកើតឡើងគឺរកអត់បានគឺមានតែវិធីសាស្ត្រមួយបើមិនលួចឆក់ប្លន់បាទហើយអាប្លន់មានវិធីទៀតឥឡូវប្រើមុខអាវុធបាទអាវុធយ៉ាងសាហាវបាទចាថ្ងៃមុនអីពោតអាវុធឡាយលោកបាទឥឡូវមែនទេបាទមួកសវត្ថិភាពយ៉ាងសាហាវបាទទៅវាយប្លន់យកម៉ូតូបានសម្រាប់ដោយដំណងរបស់គាត់